ថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបគូររូបមួយនេះក្នុងកម្មវិធី Google Plong Solid Work ណាឥឡូវខ្ញុំចោលនេះបង្កើតថ្មីមកយក New មកតោះមកខ្ញុំយក Plong Front ពីខ្ញុំគូរពីមុខផងហ្នឹងជំហានបងយើងត្រូវយកស្កេតមកតោះមកយកឡាញនៅមើល dimension សិននេះប្រវែងនេះគឺ250សំដៅអានេះវិញ20ក៏មកខ្ញុំចាប់តាមគូនេះខ្ញុំរកចំណុចកណ្ដាលរបស់អារង្វង់នេះគឺវាពីក្រោមនេះទៅវា80ខ្ញុំយកនេះ central line ពីក្រោមនេះទៅ80តោះមកនេះអានេះ60មានថាអង្កត់ចិត្តវា60តោះមកអាលើនេះវងលើនេះកម្មវា50ចឹងកម្ម50កាត់ផ្ចិតវាស្មើនឹង2ដងនៃកម្មចឹងវាត្រូវកាត់ផ្ចិតវាត្រូវ100អូស្លាប់តើមកយើងភ្ជាប់ចេះមកនេះជ្រុងនេះមកជ្រុងនឹងគឺវាជាប់ពីនេះមកដល់នេះឥឡូវយើងចាប់ផ្ដើមកាត់កន្លែងនេះចេញតាត់អស់នេះយើងយកកន្លែងត្រីមហើយយកកន្លែងនេះមកតោះមកជុំចុចលើម៉ៅឆ្វេងហើយអស់កាត់វាលេងធ្វើការបវលមើលរួច extrude មកយកឡើង filter រួច extrude ហើយនេះវាមានប្រវែងវា extrude 200ចឹងដាក់ឡើង200ដែរដូចគ្រីលើនេះយើងធ្វើការចោះអារង្វង់ទូចនេះសខាង2នេះ2នេះខាងនេះ2អារង្វង់នឹងគឺវាពីចំណុចកណ្ដាលអារង្វង់ទៅអារង្វង់គឺ140ហើយឃ្លាតពីអាចុងពីចុងនេះមកមកកណ្ដាលនេះគឺមកកណ្ដាលអំពង30ហើយពីនេះទៅនេះគឺ37.5ហើយខ្ញុំយកមើលពីលើរួចឆ្លាក់លើប្លង់ហ្នឹងទៅ
đây cắt chặt với một thầy hay vì chuyện này trở ra bỏ hàng vốn nắng mà hàng vốn mùi tiền nắng cứ mở xa lấy những cú bấm vốn pi nó nơi khang lại tiệt tái nhưng trong mình trong bạch cú sạt mấy đi cứ nhung mirror về tạm đó lấy cho sen thật lái chỉ ác xem rap mirror về nằm bay mirror về thì để cho lại mirror thì lấy vốn tìm muốn với tìm pi tỏ mó cho lên đấy rồi cho cho à center line đi mà cứ mình đây ta dùng mirror à vòng pi đó thiệt là nè chẳng pi pi đâu bọn này cứ smart pi vòng đi mà đi này thì lấy những chập làm cắt với cứ extrude cắt bò đi ok mà đi cứ chia rụt để dân cùng